ារលិខិតជូនពរជូនចំពោះអាយឧត្តមសៅសារ៉ាត់អ្នកតំណាងរាស្ត្រមណ្ឌលប៉ៃលិនក្នុងឱកាសបុណ្យចូលឆ្នាំថ្មីឆ្នាំសកលឆ្នាំ2023អាយឧត្តមសៅសារ៉ាត់ជាទីគោរពដ៏ខ្ពង់ខ្ពស់បំផុតនេះឱកាសប្រកបដោយមហានក្ខត្រឹកដ៏ឧត្តមឧត្តមថ្លៃថ្លានេះយើងខ្ញុំជាថ្នាក់ដឹកនាំមន្ត្រីរាជការនៃមន្ទីរបរិស្ថានខេត្តប៉ៃលិនសូមសម្ដែងនូវមនោសញ្ចេតនាគោរពប្រកបតដោយកតញ្ញូតាធម៌ដ៏ជ្រាលជ្រៅបំផុតចំពោះអាយឧត្តមសៅសារ៉ាត់អ្នកតំណាងរាស្ត្រមណ្ឌលប៉ៃលិនដែលជានិច្ចកាលតែងតែប្រាអស់កម្លាំងកាយចិត្តប្រាជ្ញាស្មារតីក្នុងការបំពេញបេសកកម្មបម្រើផលប្រយោជន៍ជូនជាតិសាសនាព្រះមហាក្សត្រនិងបានបំពេញនូវតួនាទីយ៉ាងសកម្មតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលដែលកើតចេញពីការបោះឆ្នោតសម្ដៅចូលរួមកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋក៏ដូចជាការអភិវឌ្ឍប្រទេសជាតិឲ្យសម្រេចបានការរីកចម្រើនយ៉ាងឆាប់រហ័សពិសេសការពង្រឹងស្ថាប័ននីតិបញ្ញត្តិរដ្ឋសភាដែលជាបំណងប្រាថ្នាដ៏ពិសិដ្ឋរបស់ប្រជាជនកម្ពុជាគ្រប់រូបនិងបានធ្វើឲ្យប្រជាជនកម្ពុជាទាំងមូលបានរស់ក្រោមម្លប់សន្តិភាពប្រកបដោយសុខដុមរមនាមានមោទនភាពជាតិក្នុងសម័យកាលដែលប្រទេសជាតិមានការអភិវឌ្ឍឥតឈប់ឈរលើគ្រប់វិស័យជាថ្មីម្ដងទៀតយើងខ្ញុំទាំងអស់គ្នាសូមលើកហាត់បួងសួងដល់គុណបុណ្យព្រះរតនត្រ័យវត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកនិងទេវតាថែរក្សាព្រះរាជាណាចក្រកម្ពុជាបារមីលោកយាយយ៉ាតលោកតាឪសូមតាមជួយថែរក្សានិងប្រោះព្រំព្រមទាំងប្រសិទ្ធពរជ័យជូនចំពោះអាយឧត្តមសៅសារ៉ាន់និងលោកជំទាវព្រមទាំងបត្រាបត្រីសូមសំប្រកបដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយសូមអាយឧត្តមអ្នកតំណាងរាស្ត្រមណ្ឌលប៉ៃលិនមេត្តាទទួលនូវគារវៈភក្តីដ៏ខ្ពង់ខ្ពស់អំពីយើងខ្ញុំទាំងអស់គ្នាថ្ងៃពុធ6កើតខែបោះឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី28ខែធ្នូឆ្នាំ2022តំណាងឋានៈដឹកនាំមន្ត្រីរាជការមន្ទីរបរិស្ថានខេត្តប៉ៃលិនហត្ថលេខានិងត្រាស័កសាវរិទ្ធ